បាទសូមគោរពនឹងជំរាបសួរប្រិយមិត្តដែលយើងរង់ការតាមដានផ្សាយរបស់ BJKU បាទខណៈពេលនេះនៅទល់មុខនឹងម្ដែន5មានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងរវាងរថយន្តប្រាដូជាមួយនឹងម៉ូតូជាច្រើនគ្រឿងបាទហើយយើងឃើញថាគឺបុកសាហាវមែនទេបាទបាទរថគ្រោះថ្នាក់ចរាចរណ៍នេះបង្កឡើងដោយរថយន្តម៉ាកប្រាដូបាទបុកម៉ូតូគៀបជាប់តែម្ដងបាទបង្កឡើងដោយរថយន្តប្រាដូពាក់ស្លាកលេខរត់បាទគឺស្លាកលេខរត់07បាទ20071បាទយើងឃើញថារថយន្តនេះបាទបើកបរដោយបុរសម្នាក់នោះមានសារធាតុស្រវឹងក្នុងខ្លួនបានបុករមាក់ម៉ូតូបាទពីក្រោយរហូតកឡាប់បុកតាំងពីមុខរោងចក្រចាស់ដំឡើង excavator cat រហូតមកដល់មុខធនាគារ Acida នេះក៏បានបុកនៅម៉ូតូមួយគ្រឿងទៀតបាទគឺបុកសាហាវមែនទែនគឺជាប់នឹងរថយន្តតែម្ដងបាទឥឡូវនេះយើងកំពុងតែមើលបាទយើងមើលជនរងគ្រោះដែលរថយន្តនេះបុកជាបន្តបន្ទាប់តាំងពីមុខរោងចក្របាទតាំងពីមុខផ្សារតូចរហូតមកដល់មុខធនាគារ Acida តំបន់ Modern 5នេះបាទបាទតែយ៉ាងបាក់ហ្នឹងហើយនិយាយមកដល់ហ្នឹងបាទគឺបរិភ័ណ្ឌនេះហើយគាត់ជាអ្នកបាក់បររជនស្លាកស្លាកលេខរត់បាទគឺស្រោបងមែនតើគឺស្រោបងជួបជុំហើយនិយាយលេងចូលចូលអីដែរហើយបាទបើកឡានរត់មកដល់នេះហើយក៏បាក់ពុកទៅទៅទៀតទៀតបន្តដល់រករបៀបមុនបាទរករបៀបទៅទៅទៀតជាប់ទៅតែម្ដងបាក់ដៃហើយបញ្ជូនទៅមន្ទីរពេទ្យហើយហើយខាងតកងឡានហ្នឹងមិនទាន់មានដំណោះស្រាយជាមួយជនរងគ្រោះទេឥឡូវកំពុងតែគឺបាទស្រង់វងទីបាក់ឡានស្លាប់លេខរត់ហើយស្រង់វងក៏ខ្វះណាស់រហូតបុករះរហូតទៅទីបីកន្លែងអានោះគឺមកដល់ជាប់ទីបន្ទោជាប់នៅទីនេះទើបបានឈប់បាទអឺហត់ហត់ណាហត់បាទ
ឥឡូវឃើញនេះឃើញបាទថាប្រព័ន្ធបង្កនៅគ្រោះថ្នាក់ហើយសមត្ថកិច្ចក៏បានគាត់ខ្លួនគាត់ឬគាត់បាទហើយនៅមួយកន្លែងសិនគឺគាត់ថាស្ថានភាពនៃការសរុបវងជួបនេះដែរបាទគួយលេងនឹងដែរពីណាពីណីមកអត់មានអីហ៎បាក់ដៃទៅពេលឥឡូវបាក់ដៃទៅពេលអូចង់ទៅចង់ទៅចង់ទៅបាក់ដៃទៅពេលអូខ្ញុំមកហើយបាក់ដៃទៅពេលចង់ទៅអូខ្ញុំមកហើយបាក់ដៃទៅពេលទៅចង់ទៅទៅហ៎ទៅចង់ទៅទៅហ៎ទៅផ្លូវហ្នឹងក៏បាញ់លោផ្លូវមកចេះណានោះផ្លូវខាងនោះដល់ពេលក៏បាញ់ផ្លូវស្រងមកឡាននេះមកលឿនណាបាទបុកម៉ូតូអូមកមកអូមកតាមម្ដងបងបងបាទបុកម៉ូតូអូចឹងមានន័យថាម៉ូតូនឹងអស់ពីដងមកហើយអត់ទេបាទតែឡើយឡើយតាមម៉ូតូនឹងមានស្អាតតែជាប់នឹងជាប់មកអូមកអូមកនេះម៉ូតូនឹងដេកឆេចឹងម៉ូតូនឹងដេកចូលពីដងមកឆេម៉ូតូនឹងបុកថ្មីថ្មីវាមើលទៅវាដូចថ្មីថ្មីអត់ទេបានទៅមិនដឹងមកមកបាទបាទបើតាមបញ្ជាក់នៃអ្នកឃើញហេតុការផ្ទាល់បងប្អូនដែលឃើញហេតុការផ្ទាល់បាទគឺរថយន្តនេះគឺពុកម៉ូតូនេះអូសរហូតបាទជិត1គីឡូដីឯណោះដីមិនគឺអូសជិត1គីឡូដីតាំងពីជិតផ្សារតូចរហូតមកដល់ម៉ូដែល5នេះវោសាហាវមែនទែនព្រៃមិនបាទព្រៃមិត្តអ្នករងរបួសគឺពួកគាត់ទៅពេទ្យអស់ហើយបាទនៅតែជន់បង្កពីរនាក់ដែលស្រវឹងជួបបាទបុករថយន្តបាទហើយពួកបញ្ជាក់ថាម៉ូតូនេះដែលបុកជៀបជាប់នៅទីនេះនេះគឺបុកតាំងពីមុខនិយាយរួមគឺមុខតាំងពីមុខរោងកន្លែងលក់ excavator cat មកម្លេះបាទកន្លែងដេប៉ូឈើគឺបុកតាំងពីនៅមកបុកម៉ូតូហើយបុករមាក់កន្លាប់ផ្ការជើងនៅទីនោះឯចំណែកឯម្ចាស់ម៉ូតូនេះបាទម្ចាស់ម៉ូតូនេះគឺរងរបួសបាក់ដៃហើយក៏បានរថយន្តសមួយនេះយកទៅមន្ទីរពេទ្យបាត់ហើយឯចំណែកឯម៉ូតូនេះគឺបាទរុញរហូតដល់ជិត1គីឡូដីទើបបានឈប់នៅទីនេះតែម្ដងជំនាញតាមម៉ូតូរបស់វិញនោះមកមានតកង់មកយ៉ាងនេះហើយបីតែស្មានថាមិនអស់ពីនោះមកដែរស្មានបុកថ្មីថ្មីឯងចឹងហើយបាទបងប្អូនជាពលរដ្ឋបានឃើញហេតុការណ៍នេះគឺបាទម៉ូតូនេះគឺ5600បាទអូជិត1គីឡូដីតែម្ដង
គឺសាហាវមែនទែនហើយចំណាយឲ្យកង់3នោះគឺសន្លប់ងាជឺបាទសន្ធាគ្រោះថ្នាក់នេះដែរគឺស្ថិតនៅមុខម៉ូដែល5បាទតើបុកតាំងពីផ្សារតូចមករះតាំងពីផ្សារតូចរហូតមកដល់ជៀបជាប់ម៉ូតូនោះរុញម៉ូតូរហូតដល់ម៉ូដែល5តែម្ដងរហូតដល់អស់ទោះបាទអស់ចាមែនទេអូយមកយើងតែស្គាល់តែបាន3 3មានដឹកថាមកពីនំមកទេគេជឿទេនេះគេជឿទេគេជឿទេនេះតែបើថាអូវាគៀបជាប់ពីហាងហ្នឹងមកចួនដល់ហ្នឹងចួនមកវាលោកមិនគេមើលមើលតាតាបាទជឿលើនេះជន់បកបាទត្រូវសម្ាត់កិច្ចបាទយកទៅក្នុងសាលាសង្កាត់ឫស្សីកៅបាត់ទៅហើយបាទអានេះបាទនេះបាទបាទគូបញ្ជាក់ថាចំណុចដែលកើតហេតុបាទគឺស្ថិតក្នុងសិលសង្កាត់ឫស្សីកៅបាទប្រាដូចឹងឯងប្រាដូប្រាដូកងកាត់ផ្លាក់លេខរត់បាទរត់បុកតោមួយនៅនឹងបាទឥឡូវនេះសមត្ថកិច្ចក៏បានជន់ជន់បង្កនោះចូលសាលាសង្កាត់ខណ្ឌរសិកសាលាសង្កាត់រសិកកៅបាត់ទៅហើយហើយចាំមើលការដំណោះស្រាយយ៉ាងណានោះបាទសូមបងប្អូនរងចាំទស្សនាបន្តបាទដោយសារតែពួកខ្ញុំឡាយតរព័ត៌មានតរហេតុការណ៍នេះគឺពួកគាត់ដឹងថាការដោះស្រាយនេះយ៉ាងណានោះទេគឺក្រំតែដឹងថាការជន់បង្កនោះត្រូវបាននាំខ្លួនចូលទៅសាលាសង្កាត់ហើយដើម្បីរងចាំការដោះស្រាយពីភាគីម្ខាងទៀតបាទបាទហើយចាំមើលតើសមត្ថកិច្ចដោះស្រាយយ៉ាងណាចំពោះជន់បង្កដែលបើករថយន្តស្លាកលេខរត់ហើយស្រវឹងបើកបុកម៉ូតូគៀបជាប់ទៅនឹងហើយរុញរហូតទៅដល់ជិត1គីឡូម៉ែត្រឯនោះហើយបុកគៀរមាក់ម៉ូតូមួយគ្រឿងទៀតមួយក្រឡាប់ខាជើងឲ្យរោរបួសបាទហើយចំណែកឯម៉ូតូជូនរងគ្រោះនោះគឺត្រូវផ្ទិចមួយកំណាត់ក្រោយហើយក៏បានរុញបាទមកគួរជឿបុកសាហាវមែនទេបាទម៉ូតូនេះគឺមិនមែនបុកថ្មីថ្មីទេប្រិយមិត្តគឺគ្រាន់តែបុកម៉ូតូនេះរុញរហូតទៅដល់ចិត្តមុខលោកដីបាទហើយបប៉ះរមោចមួយគ្រឿងទៀតក្លាប់ផ្ការជឿហើយម៉ូតូនេះរុញគឺបន្តបុកសាលាសង្កាត់ផ្សេងកៅនេះតែម្ដងបាទហើយយកឡានលេរត់ក៏ចោលហើយចោលអីអាបាទយើងក៏មិនដឹងថាឆ្លាក់លេខបន្ទោអញ្ចឹងរត់ទៅអាឡូប៉ាម៉ូតូនេះមកម្ដងនេះមកដល់ទៅទៅទៀតហ្នឹងមក
ីបងមិនដប់គាត់ជិះម៉ូតូបាទហើយយើងនឹងស្លាកលេខម៉ូតូជួបរៃទៀតស្លាកលេខជួបរៃទៅលើហ្នឹងបើមកដល់នេះធ្លាក់បាក់ដៃឡើយអូចឹងតែទីផាជួបរៃចឹងឡានទៀតទៅរុញមករុញមកក៏លួតមិនកើតបើជួបរៃជួបជួបអស់ឡានដើមក៏លួតទៅធ្លាក់បាក់ដៃទៅតែពេកបងឯងបានឃើញហេតុការណ៍នោះឃើញឃើញអត់ឃើញបាទបងជួនបាក់គាត់ម្ចាស់ម៉ូតូហ្នឹងបាក់ដៃហ៎បាក់ដៃគាត់ជួបរៃគាត់ជួយជួបរៃដៃឆ្វេងដៃច្នាំបងដៃមិញទៅដៃណាដៃជួបរៃហ្នឹងដៃជួបរៃដៃបាទដៃឡាំដៃជួបរៃគេដៃយកជើងមកជួបពេលបុកហ្នឹងគាត់ខួយដែរគាត់ខួយមិញមើលធ្វើតិចមើលគាត់ធ្វើតិចមើលឡើងខួយទៅជួបរៃគាត់ជួបរៃហ៎ឯងទៅឲ្យគាត់ខួយពេកឡើងមកបាក់ដៃដល់បាទព្រឹទ្ធសភាជាតិជំនុំជម្រះបាទគណៈទីតាំងខ្ញុំបាទគណៈទីកែសូប2បាទសូមគោរពនឹងជំនួយព្រះបញ្ចប់នៃការឡាយទាំងនេះដោយសារតែជនបង្កនឹងក៏បាននាំខ្លួនបាទចូលទៅក្នុងសាលាសង្កាត់ដើម្បីរងចាំការដោះស្រាយជាមួយនឹងទីទីម្ខាងទៀតដែលជនរងគ្រោះដែលម្ចាស់ម៉ូតូនេះគឺបានបាក់ដៃឥឡូវនេះក៏បានទៅមន្ទីរពេទ្យបាក់ហើយហើយចំណែករឿងប្រចាំរមាក់គ្រឿងទៀតបាទកន្លាប់ផ្ងាជើងនោះគឺគាត់ក៏រងរបួសស្រាលដែរហើយគាត់បានទៅមន្ទីរពេទ្យទេហើយក៏រងរបួសធ្ងន់តែម្ចាស់ម៉ូតូនេះដែលអូសជិត1គីឡូដីបាទបុកអូសជិត1គីឡូដីដាក់រងរបួសជាទម្ងន់បាក់ដៃបាទហើយក៏បានទៅមន្ទីរពេទ្យបាត់ហើយហើយចំណែកម្ចាស់រថយន្តដែលសំបងជួបបើកយន្តរ៉ាដូរបស់រដ្ឋនេះផ្លាកលេខរដ្ឋនេះគឺបានរងជួបចូលសាលាសង្កាត់ពិសេសកែវបាត់ហើយបាទសូមបាទសូមបញ្ជាក់ស្លាកលេខរដ្ឋភាសាទៀតបាទមិនថាប្រិមត្តជនបាទសូមបញ្ជាក់ស្លាកលេខភាសាទៀតគឺពាក់ស្លាកលេខរដ្ឋបាទ
រថយន្តប្រាដូស្លាកលេខ07 2071ញោបីតង់ណាបាទសូមបាទវណ្ណៈពីកេសូន07សូមគោរពនិងជម្រាបលាព្រះមេត្តា